ក្នុងទសវត្សរ៍ 60គេធ្លាប់បានឮអ្នកមនាងសៀងឌីច្រៀងក្នុងក្រុមតន្ត្រីយោធាពីរមជាមួយអ្នកស្រីម៉ៅសារ៉េតក្រោយមកអ្នកចម្រៀងសៀងឌីបានក្លាយជាតារាចម្រៀងមួយរូបប្រចាំក្រុមតន្ត្រី តារាចម្រៀងសៀងឌីរះបំភ្លឺក្រុមតន្ត្រីអេស្កាដេមិនបានយូរប៉ុន្មានក៏រសាត់បាត់ពីដែនកម្ពុជាក្រោយពីខែមេសាខែប្រត់ប្រាស់ឆ្នាំ1975ឆ្នាំរងកម្មក្នុងរបបខ្មែរក្រហមអ្នកផងនឹកស្មានថាតារាចម្រៀងសៀងឌីលេខក្រុមតន្ត្រីអេស្កាដេប្រហែលជាបាត់បង់ជីវិតបាត់ទៅហើយក៏ប៉ុណ្ណឹងតាមពិតតារាចម្រៀងសៀងឌីនៅមានជីវិតចេញមករស់នៅលើទឹកដីបរទេសទីតា ខ្ញុំមកខ្ញុំមានធ្វើការ៉ាអូខេមួយលោកពីឆ្នាំមកព្រោះមកពាត់ចាស់បាត់ខ្ញុំអីខ្ញុំថតបាត់ខ្ញុំកាលនោះមិនទាន់ល្អអញ្ចឹងឯងខ្ញុំមកឆ្នាំ 1 ปีខ្ញុំអត់ចាញ់ខ្ញុំអត់ចាញ់វីដេអូខ្ញុំមកនៅស្រុកខ្មែរឡាយតែលវលហើយបន្ទុកឲ្យបន្ទុកគេចាធ្វើបន្ទុកឲ្យគេវិធ្វើខ្លួនឯងទៀតកម្មវិធីស៊ីរីសូធ្វើបានចិត្តមួយឆ្នាំណែខ្ញុំអត់ពេលខ្ញុំឈប់ទៅដោយកម្មវិធីខ្ញុំធម្មជាតិណាស់ ប្រឡងបបកញ្ញាអាយុ30 ទៅ 40 អូយលបៃណាស់កាលជំនាន់នោះព្រោះហើយផ្សេងខ្មែរយើងល្អមែនអាយុ30 ទៅ40គឺល្អណាស់ដែលមានកូនហើយអីហើយណាអូយល្អល្អច្រើនមកពីបាត់ដំបងផងមកពីស្រុកល្អល្អចាខេត្តល្អល្អយុវជនពេលហើយចាហួយអ្នកដែលជាប់លេងអ្នកដែលជាប់លេងអ្នកនៅប្រទេសកម្ពុជារមណីភ្នំពេញខ្ញុំជាងាយលោកតិចនេះក៏នេះមុនទី8គុណថាសម្រាប់ មើលកូនក្មេងទូទួយណាដែលខ្សែក្នុងទូទួយថ្ងៃចាកូនថាបុថាលោកនឹងនៅស្វីសនៅស្វីសចាគាត់មួយក្នុងមួយថ្ងៃមើលមនុស្សអត់ក្រុមពីមួយពាន់អ្នកហ្នឹងកំមុកកំមុកហ្នឹងចាគេចូលតាមហ្នឹងទាំងអស់ហ្នឹងចូលនេះមិនទីពេទ្យណាកុមារណាកូនថាបុថាសម្រាប់តែកុមារចាសម្រាប់កូនសម្រាប់តែកុមារកុមារខ្មែរយើងឈឺច្រើនណា ແລະແລະໂດຍບັດສົມຕຽນຈັບເຈີນນະທີ່ຈັບຢູ່ຕາឲ្យຮຽນສູດທີ່ປູວີມັນລໍມືក្នុងທີ່ກົງຈາທາງສາລາກົງທີ່ຖືລໍພວກគេគេຍົກໂຕໃນນວມឲ្យຮຽນឲ្យອີ່ຈັ່ງເຕີຈັບປະກົນນາມີຕາມີ អាចចូលយាងចេញមកទីក្រុងភ្នំពេញចឹងបាប់បានមើលទេសភាពទិដ្ឋភាពទីក្រុងភ្នំពេញហ្នឹងក៏កូនណាប្រហែលដែរព្រោះកូនណាលោកនៅបច្ចុប្បន្នលោក60ជាងហ្នឹងប៉ុន្តែគ្រាន់តែលោកនៅតែក្មេងលោកក្មេងហ្នឹងប្រកូនណាលោកក្រៅបើសិនជាឃើញលោកក្មេងមែនតើហើយអ្នកម្នាងគឺថាស្គាល់ប្រកូនណាច្បាស់ម្ដងតាំងពីអាយុតាំងពីនៅកុមារភាពមកហើយអូស្គាល់ច្បាស់ ស្គាល់ច្បាស់លោកហូតតាមក្រោយខ្ញុំហ្នឹងអញ្ចឹងបើជួនប្រហែលជាប្រមួយមិនពេលឆ្នាំមកពូកូនណាប្របីដែរហ្នឹងសម្ដេចមហាសីមកលួម៉ែលោកស្ដេចយាងទៅខេត្តផតដែលផ្ទុំនៅម្ពិញហ្នឹងលោកទៅផ្ទុំតាខេត្តទេពីខេត្តមួយទៅខេត្តមួយហួយហើយពួកខ្ញុំហត់ហែទៅជ្រៀងទៅជ្រៀងផ្លាយលោកយោធាពីរុំកាលនោះ ប្រប្លាយតាអោយអូនចាំធ្វើអ្វីបាទថ្ងៃអ្នកដាច់ចិត្តហើយអូបងអើយសូមជួយប្រាប់អូនអោយហើយមេត្តាអូនផងណាត់ណាត់មកមេកេញូតណាត់ណោះបីប្រត់ថ្ងៃរាល់ថ្ងៃគ្មានប្រាណអូនព្រមប្រកបយ៉ាងទៀតនេះ
นมาเมียนเพลงคาถาสนพลันเจียนิ่งเมียนเพลงเมียนเพลงสลายน้ำច្បាំងណាខ្ញុំមានមិត្តភក្តិខ្ញុំមួយឈ្មោះមុំប៊ុនធីគាត់សពថ្ងៃធ្វើពេទ្យនៅកម្ពុជាណាគាត់ធ្វើ20ឆ្នាំហើយពេទ្យគាត់មើលបុគ្គលិក400នាក់គាត់ធ្វើពេទ្យជំងឺទូទៅហើយគាត់នឹងអាយុ6ឆ្នាំ7ឆ្នាំទៅហាត់ជើងខ្ញុំហាត់តាំងពីអាយុ6 7ឆ្នាំមកហាត់ជើងមួយលោកសិនស៊ីសមុទ្រមួយគាត់នឹងជាទីមួងហ្មងពីព្រោះគាត់ដើរតែក្រោយខ្ញុំគាត់ឆ្លាញ់ខ្ញុំហ្នឹងពេលគាត់នៅរស់សប្ងៃហ្នឹងខ្ញុំមានពួកម៉ាក់តែមួយនឹងគាត់ហើយគាត់ដើរជាមួយខ្ញុំហ្នឹងគាត់ទៅស្ដាប់ខ្ញុំហាត់ច្រៀងមួយលោកសិនស៊ីសមុទ្រហើយខ្ញុំអ្នកគ្រូខ្ញុំដែលបង្ហាត់ច្រៀងលោកសិនស៊ីសមុទ្រហ្នឹងមកជារងកុនមួយដល់3ណាស៊ីនេលុចកាលជំនាន់ខ្ញុំនៅពីក្មេងលេងតែរឿងប្រាំងឯងលេងតែរឿងប្រាំងឯងកាលខ្ញុំនៅពីក្មេងហ្នឹងខាងនេះសម្ដេចតំណៈរបស់សម្ដេចក្រមព្រះក្រមព្រះមុននេះមុននេះរ៉េតពីមុនណានេះចាឥឡូវតែជាស្អីណាទៅទឹកទៅទន្ទាទឹកហ្នឹងជាតំណៈបងមុននេះរ៉េតបងឥឡូវយើងកំពុងតែធ្វើដំណើរកាត់តាមឃើញមានអាក្រីតែបកគលណានៅក្នុងចិត្តនោះរូបបកគលណាប្របាទរដំធាននោះនៅខាងកើតបាទទើបនឹងសាងសង់ថ្មីថ្មីកើតនេះគឺជាវិធីមួយដល់ល្បីល្បាញពីវត្តភ្នំមកវិមានអាក្រីតហើយដល់យើងបាទរដំព្រះនរោត្តមផ្លូវព្រះនរោត្តមគាត់ជាលីសេស៊ីសវត្តនៅខាងស្ដាំដៃនោះលីសេស៊ីសវត្តវិទ្យាល័យស៊ីសវត្តពីមុនណាឥឡូវនៅតែស៊ីសវត្តចឹងដល់ល្បីល្បាញចាដល់ល្បីល្បាញនេះក្នុងប្រតិភិយមានសភាពយ៉ាងណាដែរសពថ្ងៃនឹងតាំងពីបានលោកម៉ែលោកពួយលោកពួយធ្លាប់គង់60ឆ្នាំហើយជាមួយកូនណាបេតាដល់ឥឡូវនឹងលោកគង់មកបងឯងពួយណាលោកណាត់លោកណាចឹងតែមីតាប្រុសចាតចំណងព្រះអាយុប្រហែលថ្ងៃគឺបាញ់ជាបាញ់ខ្ញុំបានទៅដែរខ្ញុំប្រហោះ Facebook ដែរតានៅក្នុងព្រះបរមរាជវាំងខ្ញុំបានទៅមកទាន់ណាខ្ញុំមកទាន់ពេលដែលធ្វើបុស្ដីថ្វាយលោកម៉ែចាខ្ញុំសុំទោសខ្ញុំហៅលោកតាលោកម៉ែទេលោកម៉ែហ្នឹងព្រះអាក្សត្រយានីរបស់យើងហ្នឹងហើយសប្ដថ្ងៃហ្នឹងព្រះរាជមានដាជាតិខ្មែរហើយបានធ្វើបុស្ដីទូទានមហោបទូទានអីហ្នឹងពេលថ្ងៃត្រង់มันធ្វើមានភ្លេងមានអីទេអត់មានទេធ្វើកូនចៅលោកទាំងអស់ហ្នឹងដល់ម៉ោង12ទូទានអីទៅហើយនេះកំពុងទៅដល់កន្លែងនៃព្រះបរមរាជវាំងចូលផ្លូវព្រះបរមរាជវាំងព្រះបរមរាជវាំងចាដូច្នេះសូមអរគុណនឹងជួបនៅពេលក្រោយចាចាខ្ញុំអរគុណហើយជួបគ្នានៅថ្ងៃក្រោយទៀតពេលនៅតែសស្អាតនៅតែគិតថាបានជួបចឹងគឺថាមាននេះកម្លាំងរូបរីតែម្ដងចាគុណយានិជិអើខ្ញុំតាំងពីបកូនណាប្របីដាលោកបឈួនហើយលោកសុគតទៅខ្ញុំនេះឈឺរហូតដែរឈឺរហូតលោកទៅមកសប្រាំងនេះមួយឆ្នាំនៅលើសប្រាំងមួយឆ្នាំនៅមើលជំងឺឲ្យខ្ញុំទូទានណេតណេនៅពេទ្យហងរីម៉ូដ6ថ្ងៃ6យប់ចាឥឡូវខ្ញុំជាហើយចាបានជាហើយបានខ្ញុំមកប្រទេសកម្ពុជាវិញហ្នឹង
Thank you. ចាខ្ញុំសូមអរគុណជំរាបលាចាប់ជួបគ្នាទៀតOh, oh.